បាទនេះសកម្មភាពបងប្អូនយើងមកចាប់អំពិលព្រៃនៅបាកោះឆ្កាកោះកបាកោះបាទពេលល្ងាចអានឹងមើលហ៊ុនមែនបងដល់មកវិញមកហើយមកដល់តាមអ្នកចាស់មកបាទនេះជាកម្មភាពដើរចាប់អំពិលព្រៃបាទឃើញបេបេនេះមែនមករឿយអត់ចាយទេមកចាប់អំពិលព្រៃមកបានចាញ់មកបាទនិយាយបាទនិយាយស្គាល់ទៀតបាទលើចំដំឡើងតង់ដាក់អំពូលឲ្យសត្វហ្នឹងហើមកចូលនោះលឹមអាចដែរបាទពេលក៏បុកខ្លាំងនិយាយថាខ្ញុំទៅធ្វើឲ្យនោះហើយនោះហូលហូលទៅមកមួយមួយបុកខ្លាំងហើយមានហូលវាមានចុះចុះយកជាប់មកជីកមកហ្នឹងហេហ្នឹងហើយអឺមិនមិនបានមួយបាត់មកអាមកបានមុនគេហើយណាគាត់ខ្លះមើលទៅនៅបានទៅប្រទេសមែនបានមួយអូនសុខមែនហូចាំប្រកាសឲ្យគាត់ថតទៅទីទៀតបាក់ចាំចូលអត់បានណាស់នេះបាទពងហើទេបាទមើលអាបងចាក់អើយនេះមិនស្អីបងចាក់អេយ៉ាក់មុតឯងចាក់មកយ៉ាក់មុតឯងអើយវាជុំស្នាចោមកវិញបាននេះបាននេះបងប្អូនយើងចាប់នៅតាមគុំស្មៅគុំអីផ្សេងបលប្រៃចាប់ដើមចេញមកបណ្ដាបណ្ដាហើយបាទបាទឥឡូវបលប្រៃចាប់ដើមចេញតាមគុំត្រែងខ្លះហើយបាទនេះគុំស្មៅគុំប្រៃច្រើនណាស់បាទចាំបាទចោះច្រើនណាស់បាទដូចចង្អត់ហ្នឹងភ្លៀងមួយមេហើយពីម្សិលមិញនេះចោះច្រើនI'm
đau. Ba chạm bàn hiền chèn rùa xóm rồi. Ba nó cho chèn người đạm phù đi. Này mất ăn mẹ, mất ăn em muối nào. Anh coi mơ mà đang. Chơi chọc chọc bao mới đau được. Rùa xóm rồi. Bơ đã bị bay rồi. Ba này đã thùng 15 lít ba. Thùng ba ơi nhìn. Ê lại không. Cho đi đã. Chắc mong. Này. Bơ ăn đi. អត់តមនោះមែនអត់តមដល់នេះគូសំចេញអានេះអានេះខ្ញុំគោះចាំចង់ក្រោយអានោះនេះមានចាប់7មែនអើឥឡូវចាប់បានមែន8ចាប់វាស្មានណាអូនណាចាប់ពីងាយចាប់ពីវាចាញ់មកចាប់មកឃើញវាហើយច្រើនណាស់ណាចាប់បានអត់វាហើយវាធំឥឡូវវិធីសាស្ត្រមិនដើម្បីចាប់7បានឡើយអូនេះមកដៃប្រទេសបានមួយបានហើយណាអូនេះទីសាវិញចាំអញ្ចឹងដាក់ភ្លើងធំដាក់មួយអូវាដាក់អំពូលចឹងបានច្រើនអូនសួរអូនធំចាក់អូនធំឲ្យបានម៉ាណាអូនអត់ដឹងហងមើលបាល់ធំណាអូនណាបងមើលនេះណាបាននេះ1គីឡូបានហើយដល់ទេ1គីឡូមើលមើលទីខំហើយចូលណាឥឡូវយើងដូចអាស័យបានច្រើនយើងរៀបចំចេញទៅវិញមកចាក់សក់បានមើលសាវិញអត់ទៅចោះបាននេះសត្វនេះចង់ភូមិបាទបាទសូមបាទឥឡូវតែភូមិគាត់ច្រើនណាអញ្ចឹងឥឡូវខាងនេះចាំរៀបចំទៅផ្ទះវិញបាទគុណបាទមានលឹកពីក្រោយបាទឥឡូវយកមកបោកស្លាបវិញសិនបាទសម្អាតវិញតិចបាទ
ជំនះទីទួលដែរឆ្ងាញ់ឆ្ងាញ់ជាមួយចង្កាត់ឆ្ងាញ់ក៏គ្នាមិនដែរបាទចង្កាត់វាខុសពី7ខុសយ៉ាងម៉េចនេះមានគេហៅគេហៅប្រភេទខ្លាញ់វាដល់ឆ្នាំចឹងដល់ឆ្នាំហ្នឹងវាចឹងគាត់វាឆ្ងាញ់បងក្រែមបាទហេខ្ទេសហ៎វាឆ្ងាញ់ហេខ្ទេសហ៎គេហៅស្កាត់ស្កាត់វាតាមអ្នកចំណងចំណោបើណាគេចំណងហើយចង្កាត់ទៅអានេះវាតម្លៃវាមិនក្រុមចង្កាត់ណានេះគាត់ឲ្យឆ្ងាញ់វាផាក់បែរនេះនឹងធ្វើយកបានប៉ុណ្ណឹងបាទ